សូមគោរពជំរាបសួរបងប្អូនអរគ្នានេះខ្ញុំមានរូបមន្តថ្មីមួយសម្រាប់ចែករំលែកដល់បងប្អូនដែលមានបញ្ហាគ្រោះក្នុងតម្រងនោមបាទអញ្ចឹងបងប្អូនដែលមានបញ្ហាគ្រោះក្នុងតម្រងនោមគ្រាន់តែថាយើងមានអារម្មណ៍ថាចុកតម្រងនោមបងប្អូនទៅថតមើលច្បាស់លាស់សិនមកឲ្យប្រកាសថាជាគ្រោះក្នុងតម្រងនោមបងប្អូនមុននឹងធ្វើការសម្រេចចិត្តវះកាត់ក៏បងប្អូនអាចសាកល្បងជាមួយរូបមន្តឱសថបុរាណខ្មែរឬមួយក៏ព្យាយាមដោយព្យាបាលដោយវិធីណាគឺជាសិទ្ធិរបស់បងប្អូនប៉ុន្តែសម្រាប់បងប្អូនខ្លះដែលគាត់ខ្លាចនៃការវះកាត់ក៏បងប្អូនអាចសាកល្បងជាមួយរូបមន្តមួយនេះបានដោយសារមានបងប្អូនយើងមួយចំនួនក៏គាត់បានផឹកទៅក៏បានជារួចទៅហើយបាទចឹងរូបមន្តសម្រាប់បងប្អូនដែលមានបញ្ហាគ្រោះក្នុងរងរងនេះគឺយើងប្រើកញ្ឆែតហើយនឹងទឹកដូងហើយនឹងម្នាស់បាទអញ្ចឹងយើងយកកញ្ឆែតមកប្រហែលជាមួយក្តាប់យើងបុកវាឲ្យម៉ត់ល្អយើងលាយជាមួយទឹកដូងពិសាឲ្យវាបាននោមញឹកបាទហើយទី2គឺយើងដាំទឹកម្នាស់យើងដុតវាតិចមកហើយចាំយើងយកវាទៅដាំបាទពិសាមួយថ្ងៃឲ្យបាន3ដងឬមួយក៏បងប្អូនពិសាជាប្រចាំក៏បានដែរប៉ុន្តែពិសាបាយហើយចាំពិសាទឹកម្នាស់ដោយសារទឹកម្នាស់វាមានជាតិកាត់ណាអញ្ចឹងគឺដំបូងដៃក៏បងប្អូនបុកទឹកដូងហើយនឹងកញ្ឆែតបាទយើងបុកឲ្យពិសាឲ្យអស់ដូងមួយផ្លែឬមួយក៏2ផ្លែក៏បាននៅក្នុងមួយថ្ងៃតមកក៏បងប្អូនដុតម្នាស់ហើយយកវាទៅដាំទឹកឬមួយក៏យើងមិនបាច់ដាំយើងច្របាច់ទឹកម្នាស់ហ្នឹងយកមកផឹកក៏បានដែរបាទបងប្អូនធ្វើបែបហ្នឹងទៅទឹកម្នាស់បើសិនយើងច្របាច់ចឹងយើងពិសាតែ2ដងបានហើយផឹកល្ងាចបងប្អូនសាកមើលទឹកទៅអាការៈដែលចុកឈឺកន្លែងតម្រងនោមហ្នឹងគឺមានការធូរស្បើយអូខេអញ្ចឹងគឺវីដេអូខ្ញុំមានប៉ុណ្ណេះចាំជួបគ្នានៅវីដេអូក្រោយទៀតបាទសូមអរគុណសូមជម្រាបលា